ไรมัดเจตเมตรีขังปไดเมนสไรประปนแอลกอสำลำคาดกำปองถมสตรายมันเนี่ยขังปไดถือบาปจัดกายหลุดแหลมเมนสไรนั่งตายโรคเรื่องชลัวปลอกไก่เวทถือบาปประปนขมิ้นลุทไงนั่งไทม์เตียงแรงตุ่มนกบ่มร่องจนจำกรูซาลอยกะโรคบ้านยกเตอไสสหายอ๋อชื่อจับไปกับใบกุมนั้นแอลกอสำลับปไดเปิดเด็กลุ่ยรุ่ยเชียมรถไก่คล้วนจัดมาภายทั้งไงก็ตราบานสมาตะไก่จับขอดคล้วนน้อมยกหมกจัดกันตามจับบ่มการในเขตการดอสหาโคคือประปนอากอสำหรับในนิบานก่อนหลังตั้งประโยชน์ในตีปรำปีขมิเนียปีปอมอภัยใบในจำนวนเลเกรแข่งกรองแต่จนรงกรูสถานภูมิดองพเนียนคมดงสระประสาทบาลังระหดมกดอลไงตีมอภัยใบมิเนียปีปอมอภัยใบเติบสมัติกันสร้างเชื่อเชียนดอกาขอดคล้วนสตรายจนสงสัยได้เจอเขตก่อบ้านสตรายสงสัยเจอเขตก่อสำหรับในตราบานสมัติกันจับขอดคล้วนเมนชูเลวลุยอายุ33ឆ្នាំចំណែកជនរងគ្រោះជាប្តីមានឈ្មោះយុនសារៀងភេទប្រុសអាយុ44ឆ្នាំប្តីប្រពន្ធទាំងពីរមានលំនៅនៅភូមិដងភ្នៀតឃុំដងស្រុកប្រាសាទបាឡាំងគួររំលឹកថាការប្រយុទ្ធថ្ងៃទី7មីនា2023កន្លងទៅនៅចំណុចភូមិកើតហេតុខាងលើមានករណីឃាតកម្មដ៏សាហាវខូចខើមួយបានកើតឡើងដោយបុរសជាជនរងគ្រោះមានឈ្មោះយុនសារៀងត្រូវបានប្រទះឃើញដេកស្លាប់លើគ្រែក្រោមផ្ទះដោយត្រូវបានឃាតករអាកសម្លាប់ហើយក្រោយពីបង្កហេតុរួចជនសង្ស័យបានរត់គេចខ្លួនបានតាមប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាបន្ទាប់ពីកើតមានករណីឃាតកម្មខាងលើសមត្ថកិច្ចជំនាញបានចុះធ្វើការស្រាវជ្រាវនិងឈានដល់កំណត់មុខសញ្ញាជនសង្ស័យបានពោលគឺជនដៃដល់ជាប្រពន្ធរបស់ជនរងគ្រោះតែម្ដងប៉ុន្តែយ៉ាងណាស្ត្រីសង្ស័យជាប្រពន្ធបានរត់គេចខ្លួនបាត់ទៅហើយរហូតដល់ថ្ងៃទី23មីនា2023តាមសមត្ថកិច្ចស្រាវជ្រាវចាប់ខ្លួនស្ត្រីដៃដល់ជាប្រពន្ធជនរងគ្រោះបានយកមកសាកសួរនៅចំពោះមុខសមត្ថកិច្ចស្ត្រីសង្ស័យជាប្រពន្ធបានឆ្លើយសារភាពថាខ្លួនពិតជាបានអាកសម្លាប់ប្តីរបស់ខ្លួនពិតប្រាកដមែនមូលហេតុដោយសារតែខឹងប្តីធ្វើបាបទាំងផ្លូវកាយផ្លូវចិត្តមិនឈប់ឈរស្ត្រីសង្ស័យបានឆ្លើយសារភាពថាតាំងពីរៀបការនឹងគ្នាមកខ្លួននឹងប្តីមានកូនប្រុសស្រីចំនួន2នាក់ជាចំណងនិស្ស័យហើយបច្ចុប្បន្នកូនកូនរបស់គាត់ធំធំនឹងបាននាំគ្នាទៅធ្វើការនៅឯរាជធានីភ្នំពេញអស់ហើយនៅសល់តែពួកគាត់2នាក់ប្តីប្រពន្ធប៉ុណ្ណោះស្រាប់តែប្រហែលជា3ឆ្នាំចុងក្រោយនេះប្តីរបស់គាត់បែកគំនិតមានស្រីសហាយហើយតែងតែរករឿងឈ្លោះប្រកែកនិងវាយដំច្រំធាក់មកលើរូបគាត់ជាប្រពន្ធស្ទើរគ្មានលុះថ្ងៃនោះទេឯលុយកាក់ចាប់តាំងពីប្តីមានស្រីមកប្តីមិនអោយរូបគាត់ជាប្រពន្ធចាយវាយឬទិញម្ហូបអាហារសោះឡើយគឺប្តីរបស់គាត់អង្គុយចាំតែចាប់កំហុសគាត់ជានិច្ចគាត់ធ្វើអ្វីក៏ខុសធ្វើអ្វីក៏ខុសមិនដែលត្រូវចិត្តប្តីនោះទេធ្វើឲ្យជីវិតក្នុងគ្រួសារប្តីប្រពន្ធជួបតែរឿងក្តៅក្រហាយមិនឈប់ស្ត្រីជាជនសង្ស័យបានសារភាពបន្តទៀតថារូបគាត់ជាប្រពន្ធដេកអោបទុករងតែទឹកភ្នែកទាំងយប់ទាំងថ្ងៃរួមជាមួយនឹងការជេរប្រមាថមើលងាយនិងវាយដំគ្មានត្រាប្រណីពីប្តីតើធ្វើឲ្យគាត់ដាច់ចិត្តសម្លាប់ប្តីនេះចោលតែម្ដងដោយនៅយប់ថ្ងៃកើតហេតុគាត់មានឱកាសល្អខណៈប្តីរបស់គាត់ទើបនឹងត្រឡប់មកពីរកស្រីវិញហើយដេកនៅលើគ្រែក្រោមផ្ទះគាត់ក៏យកកាំបិតកញ្ចែតមកអាកោផ្ដាច់បំពង់កប្តីគាត់ធ្វើឲ្យប្តីគាត់ប្រកាច់បាញ់ឈាមដាច់ខ្យល់ស្លាប់ភ្លាមភ្លាមមួយរំពេចតែម្ដងហើយរូបគាត់បានព្យាយាមរត់គេចខ្លួនបានជិត20ថ្ងៃក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានតែម្ដងស្ត្រីជនសង្ស័យជាឃាតករត្រូវបានសមត្ថកិច្ចរៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងខេត្តនិងត្រូវបានតុលាការសម្រេចឃុំខ្លួនឲ្យជាប់ពន្ធនាគារកាលពីថ្ងៃទី24មិនិនា2023